ស្វាយជ្រុំជំរុំបបផាលំផ្លែកាស្លាស្គងពីក្រពុំមានដងជាផ្ដាមប្រដេវិជ្ជយំចំនួនរូបខ្ញុំជាអ្នកចំណាយស្រុករលៀបអៀជាងាចំបានមូលអលាយគួងគោបំទីយប្រធាទាត់ស្រូវជាស្រុកខាងម្ដាយភូមិអណ្ដងស្នាយបាយប៉ុនចងដៃខែរះបានភ្នំត្រនំក្រាំងលាវភូមិគ្រួងជើងក្រៀវព្រះបាលេឡៃជ័យបាំងស្វាយតងបងសូមដោងស្បៃខូនក្រុមដោះដៃបំភ្លេងរូបបងបុប្ផាពងរោស្ដាប់ក៏ដើមឆ្នាំជាងបងផ្ដែផ្ដាំជាតូចតងបងតាតាបាំងស្លឹករៀបកាច់ទាំងតងចិត្តញាតផងកំសោចនឹងទីក្រាំងលាវគុំគ្រួងជើងក្រៀវព្រះបាលេឡៃជ័យបាំងស្វាយតងបងសូមដោងស្បៃខូនក្រុមដោះដៃបំភ្លេងរូបបងបុប្ផាពងរោស្ដាប់ក៏ដើមឆ្នាំជាងបងផ្ដែផ្ដាំជាតូចចងបង